ដូចជាខានលេងលេងយូរឥឡូវយើងមកលេងលេងមកក្តារវិញយ៉ាងដើមតែយ៉ាងណាតែមកមកទាំងដដាបទៅដួសណាដោយសារអីដដើមគេលេងដដើម Fanny លេងយ៉ាងលើហើយ Fanny ត្រូវបង្ខំចិត្តទៅលេង roam វិញហើយចឹងហើយ Fanny មកជួយដាក់ម្ដាយមួយជើងទៀតគឺថាចិត្តល្អខ្លាំងមែនតើតែបើយើងលេងកើតមិនអីណាយើងមើលតែលេងយើងលេងអត់កើតនឹងមិនមកទេហ្គេមដល់កហ្មងឥឡូវយើងស៊ីបានដែរហើយយើងក៏ត្រូវ blue ជាធម្មតាមកណាគេវាយគ្នាណាវាយទៅយើងនៅចាំទីបើចាំបាន level 4ចាំដេញវាយគេវិញម្ដងដែរអ៊ំបែបទៅឃើញថាគឺស្លងនេះដេញចាក់ជាមួយណាណាគ្នាខ្ញុំថ្ងៃនេះចូលវាយចាក់មកដាវស៊ីស៊ីដល់គេវាយគេអត់ងាប់ដែរដេញបន្លាយគេទៅហើយយើងថយមកវិញសិនមកហើយណាណាក៏មិនធម្មតាដែរឈាមគេវាយអស់ផាសៀវហើយនៅមកមកវិញទេចង់ស៊ីប៉ែទេនោះមកយើងវាយចិត្តងាប់វិញស្រួលបាញ់ cancel ស៊ីប៉ែទៀតណាណានេះគឺថាបាញ់និយាយទេក្មេងកទឿកំពូលឌឺនេះឃើញថាយើងចូលទៅលូចជាមួយអាសត្វចាំងរគេតែលូចអត់បានឥឡូវយើងមកថយមកវិញហើយចាក់បាក់ skill ពី skill មកដើម្បីយកលុយសិនឃើញថាណាណានេះទុកចិត្តអត់បានទេអញ្ចឹងយើងស្មៃយកតែម្ដងទៅកុំឲ្យថាខាតព្រោះតាមដឹងមកហ្នឹងណាណាកំពូលស៊ីពេហើយបុំស៊ីពេ enemy ទេក៏ស៊ីពេជាមួយនឹងសត្វ jungler អីដែរអញ្ចឹងហើយយើងមានតែស្មៃឲ្យទុកចិត្តបានតែជាមួយមនុស្សទឿឥឡូវយើងឃើញថាមីយ៉ាហាង enemy ដូចជាអស់ឈាមច្រើនណាអាយ៉ាឈូ skill ទី1ទៅដាក់ skill ទី2ទៅឃើញថាតែបាញ់ឈឺចាក់ ulti ចោលទៅដើម្បីយកមក kill ឃើញថា Lancelot នេះដេញតាមដេញតាមបាន Granger រះមកបងក៏ដកថយវិញគេក៏បានដែរយ៉ាឃើញថាអស់ឈាមច្រើនហើយចូលចាក់មក skill ទៅបាន2 kill បាទហើយនេះលុយសតតែប៉ុណ្ណេះយើងដល់ចាំង color គេងាប់មានណាគេស៊ីបើទេចាំមានយើងទៅលួចឲ្យហើយទៅស្មៃផោងយកមកយកបើខៀវមួយហើយយើងក៏បោះ skill មកយើងយកមករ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 ស៊ីរ៉េតឃើញថាណាណានេះចង់វាយរ៉េតឯងយកទេមិនធម្មតាអាដោគឺខ្នាញ់មួយណាណាពេកមកលេខដាក់ ulti ចូលវាយដល់ក្នុងរ៉េតដាក់ម្ដាយក្រៅមុខហើយប៉ុន្តែណាណាគឺនៅឌឺនៅអីចឹងអត់មានបញ្ហាទេមុខគេតាន់ដែរណាគេមិនដឹងអូយណាគេមិនដឹងណាណានោះគឺខ្ទើតែមានទេមិនតែនិយាយរឿងអាអាដៃណែមុខឌឺមុខតាន់នេះមិននិយាយមិនដៃក្រៅមុខមិនមែនជាបញ្ហារបស់កទឿយើងទេបាទឃើញថាមិនដឹងថាអាដោះហ្នឹងគុំជាមួយណាណាពីពីឆ្នាំប្រហែល100ឆ្នាំមកទេបាទឃើញថាឃើញមុខដេញវាយទៅម្ដងមកដាក់ពីពីដៃទៅវាយចង់ឲ្យបាន kill តែបានគ្នាយើងចូលជួយអន្តរាគមឲ្យអាណិតគ្នាពេកដោយសារគ្នាសោឈាមទឹកលឹកទឹកលឹកហ្នឹងអ្នកនរគ្នាហើយមកដល់នាទីនេះយើងនៅតែជា farm ជាធម្មតាមិនទាន់មានការប៉ះទង្គិចអីទេតែអ៊ំម៉ែទៅឃើញអាដោដេញវាយណាណាទៀតហើយណាណាគេបានរួចខ្លួនមានន័យដាក់ emo ឌឺពេញទៅហ្នឹងនោះតាមធម្មតាទេកុំទុកចិត្តឲ្យសោះជាមួយនឹងក្មេងកទឿណាណានេះបាទបានទេទៅចាក់ឆ្កើឆ្គិលគេមិនឲ្យគេខំដេញវាយវិញហ្នឹងតែម្ដងបាទតពីហ្នឹងមកយើងក៏មក farm ជាធម្មតាធម្មតាមកដល់ស្អីយើងមិនតន់ជាខ្លាចជាអីលំម៉ាស់ទេដល់ពេលយើងខ្លាចជាអីលំម៉ាស់ខ្ញុំដើមប្រតិបត្តិការឃើញមីយ៉ាដូចជាដើរខុស lane ណាវិញផ្លូវទេដើរញ៉ៃញ៉ៃហ្នឹងតាំងពីបាក់ lane របស់ Granger មកដូចជាដណ្ដាបដើរតែឯងតែឯងស្អីអត់មានរោមដើរតាមឥឡូវយើងមកស៊ីជាមួយដើមមួយដើម្បីយកលុយថែម វិញតែចង់លើហាងគេចង់មកអន្តរាគមដែរតែមកមិនដល់ទេបាទថាណាណាយើងបោះជាមួយអាឆ្មាគេនោះពេញតែម៉ែបតែម្ដងអាយ៉ាបាអើជាមួយនឹងមីយ៉ាយើងមីយ៉ាបាំងកាយរត់ចាក់ ulti យកតែម្ដងបាទថាយើងនៅសល់ skill ច្រើនដែរមិនជាបញ្ហាទេតែណាណាយើងការ support ដល់កទៅទៅដល់ណាក៏ឃើញណាណាតាម support ដែរ support នេះក៏ឡើងមិនសូវស្រួលអត់សូវទុកចិត្តមកសោះជាមួយនឹងកញ្ញាខ្នាខ្នាយើងបាទទុកចិត្តមែនតើស្រួលតែឲ្យឈាមមកមកអីមិនផ្លែសតយកខៀលបាទឥឡូវហ្គេមយើងនៅតែប្រព្រឹត្តទៅជាធម្មតាដើរ farm ធម្មតាធម្មតាដែរតែយើងឥឡូវរឿងអត់ទៅធម្មតាស្អីយើងខ្លាចយក Elon Musk ដើរបដើអញ្ចឹងយើងចាប់ផ្ដើមចាប់ផ្ដើមដើរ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 កោគេអញ្ចឹងដើរវាយឃើញមួយវាយមួយឃើញពីរវាយពីរអញ្ចឹងយ៉ាជាមួយនឹងបាត់ដាំងទៅចូលមកលុក skill លុកអីពេញញ៉ៃញ៉ៃពេញហ្នឹងចាក់យកស៊ីមក kill ហើយឃើញតែ Granger ជួយបាញ់វាយជាមួយអាដោះបាន double kill លុយសុត brother ឌឺឯងទៀតហើយចាំពួននេះពួនស្មៅឥឡូវយើងខ្លាចជាអ្នកមានហើយអញ្ចឹងមើមើមកចូលវាយក្នុងតរ៉េតក្នុងផ្ទះអីក៏ដេញវាយដែរធម្មតាដែរជាមួយលីងយើងហើយនៅ Lancelot ទៅហើយដាក់មក skill ទៅង៉ែរតនាប្រដឺ តំទៅស៊ី red ហើយហ្នឹងឃើញថាបាដាគេចេញ map ហើយចាស់ចូលវាយមួយស្មើហ្មងអីគេនោះគេតំជាងទាត់ធាក់ឯងណាជុំមួយ skill ពីរ skill ហើយអាបុកអញជាងគេនោះគ្មានបានចាក់ក្បិតអីទេញ៉ៃញ៉ៃវិញហ្នឹងណែយើងវាយឈឺជាងអញ្ចឹងបាន kill យើងមក kill ទីទៅលុយសុតដោយសារបាន map enemy ខាងពេកបាទឃើញថាហោះពេញ map ហ្នឹងបាទហោះត្រូវដើររមើលលូណាឃើញ enemy កន្លែងណាចូលវាយយកកន្លែងហ្នឹងមួយបាដាងចាក់មកស៊ីងស៊ីងស៊ីងចាក់មក skill ទៀតលុយសុតឃើញណាណាណាគេប្លោង ulti គេមកវិញចម្ងាយដែរមកប៊ីបានមក kill គេដែរហ្នឹងដល់ណាការនេះហើយគឺចេញមួយវាយមួយតែម្ដងមកសឡុងនៅផ្លូវខាងនេះគឺល្អដែរប៉ុន្តែយើងអត់ទាន់មាន ulti ឲ្យបាក់ចូលវគេស្កឹះវាយងាប់ឡើយឃើញថាសុនយើងដូចជាចង់ចូលវាយឥឡូវចូលហើយយើងទៅពីក្រោយចាក់ច្រចយកមក kill តែម្ដងមកអាល់ដូសនេះក៏ឃើញសឡុងងាប់ជាងគឺថាផ្លោង ulti មរើខ្ញុំហ្មងបងមានដឹងថាខ្ញុំវាយឈឺប៉ុណ្ណាទេនេះចាក់មក skill skill ង៉ែមិនចឹងអាដោះវាយឈឺមែនតើអ្នកនរគ្នា late game ដាក់តែពីរដៃដាច់តែម្ដងឥឡូវយើងសុំទៅដោះឈឺនៅចាញ់យើងយើងឈឺជាងចាក់តែមកដាវងាប់ខ្វិតហ្មងកន្លែងនេះឃើញថាបើកស៊ីងស៊ីងចាក់ទៅលើនឹង Lancelot តែម្ដងបាទឃើញថា Lancelot នេះគេមានមុត ulti អីណាដេញតាមចាក់មួយសិនតែយើងឡើងជាងមួយសិនសារបាដាងមកវផ្ទះទុំជាងបាឡាដល់ផ្លូវរុំឃើញខ្ញុំដេញលុកជាមួយនឹងដេញលុកមួយ Lancelot តែ Fanny មកឆាបយកតែមកបាទកន្លែងនេះឃើញថាបាដាងឃុំជាប់ទាំងពីរទាំង3អីដល់ផ្លូវរត់សិនកត់3តែម្ដងបាទយើងជះម្ដងឡើងឈាមច្រោកច្រោកយកតែម្ដងប៉ះទឹកកិច្ចជាមួយនឹងបាដាងឃើញថាបាដាងអស់ឈាមច្រើនហើយចាប់មក skill ឡើងជាងមួយឈូសមក skill ទៀតច្រចលុយសុទ្ធ hero យើងទៅថែតលឿនអញ្ចឹងចាំមើលតែ enemy អស់ skill សំខាន់សំខាន់ចាំទៅអ្នកនរគ្នាគ្នាយើងចេញបើកមុខមុនសិនឃើញថា enemy ចូលមកហើយនេះនេះជាមួយនឹងនេះគេ Fanny យើងចូលបើកមុខហើយចូលចាក់ស៊ីងស៊ីងយក2 kill តែម្ដងអាឃើញថា Lancelot គេមាននេះរត់គេគេមានជាមួយអា skill ស៊ីងស៊ីងរត់ដែរនោះអញ្ចឹងទៅងាយស្រួលគេរត់រួចហើយយើងចូលវាយផ្ទះយកទៅបាទចាប់មកដាវទៀតបានមួយ kill ទៀត4 10 kill លុយសុទ្ធ។